ឡើងមកលើភ្នំនេះម្ដងបាទនេះកន្លែងឡើងមកឡើងខ្ញុំឡើងមកនេះហើយអាដាក់អាម៉ូតូនោះទៅចោលក្នុងក្រោមហើយឡើងមកមកតាមផ្លូវហ្នឹងចឹងអាពេលឡើងមិញខ្ញុំអត់បានថតទេបងប្អូនពិបាកឡើងពេកនេះថ្មវារេលហ្នឹងហើយថ្មវារេលពិបាកឡើងឥឡូវឡើងដល់មកដល់លើហើយបាទឡើងមកដល់លើហើយហើយដល់កំពូលដល់ដប់ទៀតហើយមានអាគេធ្លាប់មកឡើងលេងនេះដែរនេះនេះគេយកគេយកដុំថ្មឲ្យទម្រាបបាទធ្វើជារូបបេះដូងទៀតណាបាទហ្នឹងហើយបងប្អូនមើលអញ្ចឹងអឺមានអាគូស្នេហ៍គេធ្លាប់ឡើងមកលេងលើលើភ្នំនេះដែរបាទគេរៀបជាបេះដូងគេដាក់អាថ្មនៅពីមុខហ្នឹងហើយអញ្ចឹងគាត់ថាភ្នំនេះអឺដល់ទៅពេលមេឃរាំងយូរងាប់ស្មៅអស់អញ្ចឹងអត់សូវស្អាតទេបងប្អូនចាំមើលដល់ពេលអឺស្មៅលាស់ខៀវទៀតចាំមើលខ្ញុំឡើងមកលេងនឹងមកមកសាទៀតមើលបាទតែឡើងរួចបានតែប្រុសប្រុសទេបើថាមានស្រីស្រីតោះអូដាក់ដៃដឹកដៃគ្នាអូសឡើងតាមមើលបានរួចបាទហ្នឹងហើយឥឡូវយើងមើលទេសភាពនៅលើភ្នំនេះទាំងអស់គ្នាបងប្អូនបាទហ្នឹងហើយឥឡូវយើងដើរឡើងទៅអាកពកអាអាកពកលើនេះនោះដើរឡើងទៅលើទៀតអាហ្នឹងវាស្រួលឡើងដែរទេបាទតិចតែមិនស្រួលហ្មងទេបងប្អូនថ្មរដេបរដប់ថ្មចាំតែភ្នំវាសម្បូរថ្មអញ្ចឹងឯងបាទពីមើលទៅក្រោមគួរខ្ញាល់ទេបងប្អូនកម្ពស់30ម៉ែត្រជាងសោះហ្នឹងប៉ុន្តែអេដូចមិនមែន30បងប្អូននិយាយតែស្មើមើល30ម៉ែត្រចុះមើលឡើងមកហត់ដែរមិញឡើងវិលល្អិលថ្មធ្លាក់រៀលទៅវិញបាទឥឡូវយើងអត់អីឡើងមកដល់លើហើយបាទសុខសប្បាយឯងឥឡូវយើងឡើងទៅដល់លើកំពូលតិចទៀតហើយចាំមើលទេសភាពមើលពេលល្ងាចអញ្ចឹងវាល្អប៉ុណ្ណាបាទស្រស់ប្រងហើយបាទទេសភាពស្រស់ស្អាតលើភ្នំនេះតែភ្នំនេះខ្ញុំអត់ដាក់ឈ្មោះនឹងឈ្មោះស្អីគេអត់មានឈ្មោះភ្នំនេះភ្នំនេះរៀងទៀបជាងគេអញ្ចឹងគេអត់មានឈ្មោះនឹងភ្នំអីហៅអាភ្នំអាយ៉ាប់ចេះហ្មងទៅព្រោះឯថៃកាយរ៉ែធ្វើត្បូងកំណដាក់ឡើងចង់កោតជាភ្នំបាទហើយទេសភាពបងប្អូនមើលនឹងឡើងទៅបតង់ទៀតដល់ដល់លើហត់បាត់ហើយឡើងដល់ក្តុបនេះដៃស្មៅផ្កាយូរបងប្អូនអីមានដើម7ដុះនៅលើទៀតបងប្អូនពិបាកឡើងអត់ទៅបានមើលអឺកាមេរ៉ាទូរស័ព្ទឯងបងប្អូនមើលតែធំថ្មឡាច់រៀលឡាច់មុតជើងបាទជុំបងប្អូនអធិស្ឋានផងបាទបើវីដេអូវារឿងញ័រអីបាទអីមកដល់លើហ្នឹងហើយអីមានតដល់លើឃើញខ្ទមឃើញអីគេនៅក្រោមបាទនេះដើម7បងប្អូនដើម7ដល់លើភ្នំដែរបាទឥឡូវយើងអង្គុយសម្រាប់នេះសិនហើយចាំដល់ថតបន្តទៀតបាទហត់បាត់ហើយបាទបងប្អូនមើលនៅមើលភ្នំមើលទៅភ្នំរឿងខៀវខៀវនោះអាហ្នឹងភ្នំភ្នំប្រអិនលក់លោតចាំមើលខ្ញុំទាញមកបន្តិចអាហ្នឹងវារៀងចិត្តដៀងភ្នំដោះកំមុំបាទចាំមើលខ្ញុំទាញមកដាក់ចិត្តមើលមករឿងចិត្តមើលឃើញច្បាស់អត់បានប៉ុណ្្នឹងឯងបងប្អូនបាទហ្នឹងភ្នំប្រអិនលក់លោតបាទមកដល់លើលើលើកំពូលភ្នំនេះបងប្អូនហើយអាភ្នំមើលឃើញស្ទង់ជាមួយខ្ញុំទាញមកចិត្តអាហ្នឹងខ្ញុំប្រាប់ឈ្មោះភ្នំហ្នឹងទៀតបាទនោះអាភ្នំមើលឃើញស្ដោកនេះហ្នឹងបាំងព្រៃហ្នឹងអាហ្នឹងហៅអាភ្នំកេះបាទភ្នំកេះបាទបងប្អូនភ្នំកេះនៅឆ្ងាយចម្ងាយពីហ្នឹងទៅភ្នំកេះហ្នឹងគឺមក30គីឡូ40គីឡូដីបងប្អូនឆ្ងាយមែនតើបាទហើយបងប្អូនមើលមានដើម7ដើម7ដុះនៅលើភ្នំបងប្អូនជឿទេនេះដើម7ដុះនៅលើភ្នំបាទហ្នឹងជាហៅជាមានអាយកគ្រាប់យក7អីមកហូបនៅលើហ្នឹងហើយបាទវាដុះដើម7នៅលើភ្នំនៅលើពូលភ្នំបាទហើយផ្ទះខ្ទមយំការខ្ទមនៅយំការឡើងក្រោមហ្នឹងមើលខ្ញុំទាញមកចិត្តនៅក្រោមភ្នំហ្នឹងជើងភ្នំហ្នឹងហ្មងនោះខ្ទមខ្ទមគេចាំយំការហ្នឹងឯងបងប្អូនចាំមើលខ្ញុំដើរទៅមុខបន្តិចទៀត ចាំថតឲ្យបងប្អូនមើលអារោងគេហ្នឹងមានមន់មានអីទៀតទេបងប្អូនគេចិញ្ចឹមនៅជើងភ្នំហ្នឹងហើយទឹកជន់មកលិចដែរខ្ទមទៅហ្នឹងបើខ្ទមថាចាំមួយថ្ងៃថ្ងៃឯងគេមកអីហ្នឹងបាទខ្ទមចាំចំការខ្ទមចាំចំការមានចំមន់ចំអីបាទហើយឆ្នាំទឹកជន់បុកចូលមកលិចដល់ខ្ទមដែរហ្នឹងបាទលិចខ្ទេចខ្ទីដែរដំណាំទៅនេះបាទហើយវាមកអានេះនេះអាកលុកទឹកនេះបាទពីមុននេះណាបងប្អូនត្រីជុតបុកត្រីមិនហ្មងត្រីវានៅហ្នឹងកាលហ្នឹងអឺខ្ញុំធ្លាប់ដាក់សទូចនុយនុយដីយើងហ្នឹងសទូច100ផ្លែអត់តែផ្លែ2ឯងបាទដែលអត់មានជាប់ត្រី98ផ្លែជាប់ត្រីទាំងអស់មិនមែនត្រីអស់មានតុងតុងត្រីខ្ចឹងសម្បូរជាងគេត្រីឆ្លាតអីហ្នឹងត្រីផ្ទុកបាទហ្នឹងហើយអាកលុកទឹកហ្នឹងប៉ុណ្្នឹងឯណាប៉ុន្តែទឹកជ្រៅតែឥឡូវដីហូរចូលទឹកជន់ខ្លាំងហូរចូលរះអាកាមុនលិចក្បាលបាត់អាបងប្អូនដែលកលុកអាណាកលុកទឹកស្រះហ្នឹងនេះត្រីទេដល់ឥឡូវដែលដឹងមិនអីដល់ប្រហែលជាទឹករយៈវាបែបមិននៅឯងបាទវាចេញទៅស្ទឹងទឹកជន់ខ្លាំងពេកកាលមុនទឹកជន់មិនដាច់ដីចឹងឯងឥឡូវវាជន់ដាច់អស់ហើយបាទឥឡូវយើងមើលទៅទេសភាពភ្នំភ្នំច្រើនណាស់ឡើងដល់លើដល់ចបូភ្នំបងប្អូនបងប្អូនស្រាស្រ័យផងខ្ញុំចេះតែពណ៌នាអារឿងភ្នំហ្នឹងបើខ្ញុំនៅនេះនៅប្រឡោះកដាលភ្នំចេះច្រើនណានិយាយអាភាពអណែនដែររឿងភ្នំហ្នឹងបាទឈ្មោះវាភ្នំណែនណែអញ្ចឹងបើខ្ញុំអត់បញ្ជាក់បងប្អូនបងប្អូននៅរមើអត់ដឹងហ្នឹងហើយបងប្អូនអាភ្នំអាភ្នំខាងដែលខ្ញុំថតហ្នឹងនេះនេះភ្នំនេះដែលខ្ញុំឡើងទៅថតថ្ងៃមុននេះចបូមីនបូអីភ្នំហ្នឹងភ្នំភ្នំកោះភ្នំពទាយួនភ្នំខ្មោចយួនហ្នឹងឯងបាទខ្ញុំនៅទឹកដីនេះបាទកលចុះកលឡើងតាក្បែរក្បែរហ្នឹងវាយកភ្នំវាច្រើនបាទទៅដល់ណាក៏មើលភ្នំមកមើលភ្នំហ្នឹងវាឃើញតែបើភ្នំភ្នំនោះវិញនោះអាភ្នំធំនោះអាហ្នឹងទៅដល់ខេត្តបៃលិនក៏មើលមកវិញឃើញដែរទៅដល់ណាក៏នៅមើលឃើញនឹងហៅថាភ្នំដោះកមុំណាបងប្អូនអញ្ចឹងភ្នំដោះកមុំនោះគឺបង្ហាញជាងគេហ្មងស្ទោលហ្មងទោះបីទៅដល់ណាក៏កលេចមកមើលឃើញអាភ្នំហ្នឹងដែរបាទវាធំជាងគេស្បឹងហ្មងមើលខាងនេះទៅគឺប៉ុណ្ណឹងបើទៅខាងបៃលិនវិញឃើញរត់ទៅធំជាងហ្នឹងហើយអាភ្នំប្រឡោះភ្នំតូចខៀវខៀវណោះអាហ្នឹងបងប្អូនមើលឃើញអាខៀវស្អាប់ស្ទង់ឆ្ងាយជាងគេអាហ្នឹងភ្នំភ្នំស្រង់បាទភ្នំស្រង់ភ្នំស្រង់បាទផ្លូវក្រវ៉ាត់ក្រុងបៃលិនដែរបាទឥឡូវយើងងាកមកឆ្វេងដៃសិនហើយកន្លែងដីព្យួរមើលទៅឃើញគេព្យួរហើយហ្នឹងកន្លែងហ្នឹងដីរបស់ក្មួយខ្ញុំថ្ងៃមុនណាដែលខ្ញុំមកថតថ្ងៃមុនជួបស្កែកញ្ចក់បាទហ្នឹងឯងងាកមកខាងនេះវិញដល់កន្លែងដីកន្លែងលិចដំណាំអស់ថ្ងៃមុនបាទអាហ្នឹងដីរៀបចំទៅយោប្រព័ន្ធដាំបន្លែហើយថ្ងៃហ្នឹងយប់ឡើងទឹកជន់ដាច់លបើកលបាញអស់បាទហ្នឹងចំណុចហ្នឹងបាទឥឡូវយើងចាំមើលវេកាមេរ៉ាទៅខាងនោះម្ដងបាទអឺទេសភាពស្អាតទេបងប្អូនបាទតើខ្ញុំមកថតអញ្ចឹងមើលខ្លួនឯងដូចតែអត់ដឹងស្អាតដឹងតែម៉េចមើលទៅភាពវាចាំងវាកង់មួយពលឺថ្ងៃអញ្ចឹងបងប្អូនវាដូចជាអត់សូវច្បាស់បើសិនជាជាមើលដល់ពេលយប់ធម្មជាតិមិនមិនដឹងណាបាទភ្នំដោះកមុំបាទភ្នំពទាយួនដែរនោះបាទបាទឲ្យបងប្អូនខ្ញុំថាថ្ងៃនេះថ្ងៃអាទិត្យបានទៅលេងនៅភ្នំខៀវប៉ុន្តែមេឃថ្ងៃនេះដូចអត់ណយផលអត់ហ៊ានទៅបាទដោយសារអីបងប្អូនមើលមើលមេឃអានេះភ្នំខៀវហ្នឹងនោះអាភ្នំខៀវស្បឹងហ្នឹងអឺនិយាយទៅហ្នឹងភ្លៀងរហូតបងប្អូនភ្លៀងពពកមកដាស់ហ្នឹងវាមិនភ្លៀងខ្លាំងទេប៉ុន្តែយើងទៅថតអត់កើតបាទថតអត់កើតទេអញ្ចឹង ផ្លូវគេធ្វើមិនក៏ដោយផ្លូវឡើងទៅខ្លាចជិះម៉ូតូអត់កើតទេបងប្អូនហើយអត់សូវមានទៅដែរបងប្អូនដល់ពេលមេឃស្រឡះល្អមកគេទៅអញ្ចឹងអឺភ្នំខៀវដែលយើងមើលឃើញហ្នឹងគឺមេឃភ្លៀងរហូតបាទហើយទឹកស្ទឹងចេះតែជន់មកនៅនៅកន្លែងដែលនេះដែលជាប់ស្ទឹងហ្នឹងដែរនេះនេះស្ទឹងហ្នឹងស្ទឹងស្ទឹងធ្លាក់ចេញពីភ្នំខៀវមកហ្នឹងបងប្អូនមើលឃើញហ្នឹងបាំងផុតដីសសហ្នឹងស្ទឹងហ្នឹងបាទអញ្ចឹងវាហូរចេញពីពីភ្នំខៀវហ្នឹងមកដែរហើយភ្នំខៀវចេះតែមេឃអាងឹតឈឹងអញ្ចឹងរហូតធ្វើឲ្យខ្ញុំថាខកខានអញ្ចឹងណាបាទខ្ញុំថាទៅថតនៅភ្នំខៀវហ្នឹងតែប៉ុន្តែឥឡូវវាធ្វើម៉េចចាំថ្ងៃក្រោយទៀតមេឃស្រឡះល្អខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែទៅមើលនៅទស្សនវិជ្ជាទឹកជ្រោះទឹកធ្លាក់ទឹកធ្លាក់7ជាន់នៅភ្នំខៀវហ្នឹងបាទមកដល់លើចេះខ្យល់អាកាសធាតុល្អខ្យល់បរិសុទ្ធបាទបងប្អូនខ្យល់មកត្រជាក់បាទគ្មានក្លិនអីទេបាទស្ដាស់ល្អហើយឡើងមកលើលើលើភ្នំនេះបងប្អូននេះបើបើសិនជាអឺមានគ្នាយើងដល់4 5នាក់មកណាបាទហើយយើងដាក់អីមកមកកេះអីមកបាទហើយប្រដាប់ប្រដាយើងមកកំ pl មកដាក់ឆ្នាំងដាក់អីមកចំអិនណាយើងថតជាលក្ខណៈ cooking អីចឹងណាបងប្អូនបាទអង្គតំណងដែរនេះហ្នឹងហើយមើលទេសភាពចឹងទៅហើយយើងចេះតែចំអិនមហូបណាបងប្អូនបាទវាកំសាន្តអារម្មណ៍ដែរប៉ុន្តែពួកខ្ញុំអត់មានដៃគូចឹងបាទខ្ញុំអត់មានដៃគូបាទបើសិនជាមានដៃគូត្រូវគ្នាមកអែមមកបងប្អូនដាក់មកឆ្ងាញ់មកបាទហ្នឹងហើយយើងយកមកហូបមកមកចង់អាំងចង់ធ្វើអីក៏បានបាទមកលើភ្នំនេះវាខ្យល់ល្អហើយយើងកន្លែងធ្វើជាក្រានធ្វើអីយើងមានកន្លែងបាំងបាទកន្លែងគុំពលីមកអីយើងធ្វើថ្មវាដាក់ជាងទៅខ្យល់មកយើងអាចធ្វើជាក្រានឬអីអាំងសាច់ចឹងបានហើយយើងមើលទេសភាពបដើយើងក្រេបយើងជក់របស់យើងអតិចតិចហ្នឹងខ្លះទៅបាទមានអីធ្វើឲ្យអារម្មណ៍យើងនឹងវាស្រស់ស្រាយដែរបាទនឹងឆន់ណានឹកឃើញក្នុងចិត្តឯណាបងប្អូនតែវាអត់មានដៃគូមកបាទអញ្ចឹងមានតែគ្រាន់តែឡើងនេះឡើងមកលើភ្នំនេះចង់ឲ្យបងប្អូនមើលទេសភាពនៅទឹកដីខេត្តប៉ៃលិនប៉ុណ្ណឹងនេះបាទបាទឥឡូវយើងដើរទៅជ្រុងខាងនោះម្ដងទៅមើលខាងជ្រុងខាងនោះម្ដងតើបាទយើងមកដល់នេះហើយលើដល់ពីក្រោមមកយើងពិបាកឡើងហើយបងប្អូនតែមកដល់លើនេះវាថ្មក្តិបដប់បន្តិចតែយើងមើលទៅដល់មុខដីរៀបចែសអាកន្លែងឲ្យគេរៀបថ្មដាក់ធ្វើរូបបេះដូងបេះអីមិញណាបងប្អូនហ្នឹងដីរៀបឯងដីរៀបចែសហ្មងបាទសឹងថាធ្វើផ្ទះនៅលើហ្នឹងបានបាទហើយបើកន្លែងខ្ញុំដើរពងថតនេះហ្នឹងវាយើងដេបដប់តិចថ្មហ្នឹងហើយហើយយើងដើរទៅមុខតិចសិនបាទបិទឥឡូវយើងសូមប្រាក់បន្តិចសិនចាំដើរចុះទៅដល់ក្រោមមកតង់ទៀតបាទខ្ញុំដាក់កាមេរ៉ាថតកើតបាទឥឡូវដើរដើរថតបដើរអញ្ចឹងវាអត់កើតទេបាទក្មេងៗជិះម៉ូតូជិះម៉ូតូមកគឺថាចោលត្រូវទៅទេក្មេងៗជិះម៉ូតូហើយមកហត់វិញហ្នឹងដល់ទីមកដួលឡើងទេចឹងជាគ្រោះថ្នាក់ ចិត្តបងប្អូនមើលមើលភ្នំនេះនឹងក៏ដូចចិត្តទេសភាពមួយទៅវាស្បាស់អញ្ចឹងណាបងប្អូនបានឆ្ងាយបាទយើងថតរេទៅណាក៏រៀងស្រឡះដូចថាមកទឹកអីមកឃើញបានឆ្ងាយអញ្ចឹងបាទឃើញដល់ភ្នំស្ពងកលាស្រុកកលាក្រៅនោះឃើញច្បាស់ចែសហ្មងបងប្អូនពីទៅចុះទៅវិញឯងបងប្អូនដល់ហ្នឹងឯងចុះទៅវិញហ្នឹងអឺទោះបីតែចង់ចង់ថតឲ្យបងប្អូនមើលអាពេលចុះហ្នឹងក៏ថតអត់កើតដែរបងប្អូនដូចថាយើងដៃតាំងពីហ្នឹងគឺជ្រែងហ្មងបាទចុះវាល្អិលវារេលដុំថ្មបាទហើយវាចោតនិយាយរឿងចោតត្រេងដូចដបូលពហិអញ្ចឹងបងប្អូនខ្ញុំថាពិបាកចុះហើយពិបាកឡើងបាទយើងចេះតែតស៊ូមកបាទដើម្បីចង់មើលទេសភាពហើយសូមបញ្ជាក់បងប្អូននេះ នេះអាដើមកធំទេមួយដើមនេះណាបងប្អូនក៏ទៅ5ឆ្នាំឆ្នាំហ្នឹងដែលខ្ញុំឡើងមកឃើញរហូតឡើងក្រិនណាគល់វាឡើងក្រិនហើយចឹងមកសិនជាដុះនៅដីនៅដីយើងនៅក្រោមវិញមិនដឹងជាប៉ុណ្ណាទេព្រោះអាដើមកធំទេហ្នឹងវារះធំហ្មងហើយប៉ុន្តែពេលមកនៅលើថ្មភ្នំចឹងវាអត់មានជីជាតិអីវាក្រិនវាឥឡូវខ្ញុំឡើងមកពេលណាក៏ឃើញតែប៉ុណ្ណឹងបាទតែបានថតឲ្យបងប្អូនមើលឥឡូវឲ្យបងប្អូនមើលអាដើមកធំទេហ្នឹងហើយមើលផ្កាវាផ្លែវាហើយដើមវា5ឆ្នាំហើយមើលដើមប៉ុណ្ណមេជើងហ្នឹងហើយអាយុវា5ឆ្នាំហើយបាទហើយដើមកធំទេដែលនៅក្រោមក្រោមមកហ្នឹងហើយតែ2 3ខែទេប៉ុណ្ណឹងក៏ភួនដៃភួនជើងមកហើយហើយនេះ5ឆ្នាំហើយនៅតែប៉ុណ្ណឹងបាទចាំមិនថាអានេះវាអត់មានជីជាតិអីបងប្អូនអត់មានជីជាតិអីស្រូបតែថាវាយកឲ្យវាឆាប់ធំណាវាអត់មានជីជាតិអីតទៅពេលអញ្ចឹងទៅវានៅក្រិនដល់ហ្នឹងបងប្អូនបាទបាទសូមបញ្ជាក់បងប្អូនផងដែរបាទដែលមិញថាចូលមកដល់កន្លែងមកដំណាក់ក្រោមនេះបាទហើយយើងថតបន្តទៀតហោដល់ពេលមើលពីលើមកថាថតឃើញភ្នំអីឆ្ងាយទៀតណាបងប្អូនតែដល់ពេលចុះមកដល់អាក្រោមនេះព្រឹបបាំងព្រៃបាទបាំងព្រៃអស់លីងមើលអីលែងឃើញតាណាបានឆ្ងាយទេវាបាំងបាំងអស់បាត់ឥឡូវយើងចាំមើលទៅមើលមកប្រឡោះទៀតមើលអាចមានកន្លែងស៊ីបបាទក្នុងកាមេរ៉ាបានឆ្ងាយដែរអត់បាទមកដល់នេះបាំងបាំងអាព្រៃល្អអាចអស់លីងបាទឥឡូវយើងចាំទៅមើលមកប្រឡោះទៀតក៏លោកមានកន្លែងណាប្រឡោះបាទថតមើលទេសភាពទៅឆ្ងាយបានអញ្ចឹងណាបងប្អូនបាទឥឡូវយើងបន្តទៅមុខទៀតបាទនេះបងប្អូនមើលដែលខ្ញុំថាចុះមកមកតង់ហ្នឹងមកដល់នេះគឺដីរៀបហ្មងបងប្អូននេះមកដល់នេះដីរៀបដីរៀបធម្មតានេះអត់មានថ្មតែមានមុងអីទេគេដូចថាវាថ្មដែរបើថាវាវារៀបចេះបណ្ដោយបងប្អូនរៀបចេះអត់មានទេប្រដប់ដោយអានៅអានៅលើនៅអាលើពូនោះទេមកមកក្រោមនេះដីរៀបចេះស្មើធេងដូចគីគាធ្វើផ្ទះអាទុកយើងដូចអាអាគីគាធ្វើផ្លូវឲ្យស្មើអញ្ចឹងណាបាទមើលស្មើចេះគ្រាន់តែថាមានស្មៅដុះតែប៉ុណ្្នឹងឯងបាទអូប្រហែលជាអត់មានប្រឡោះអីវាលទេចាំមើលខ្ញុំដើរទៅមុខទៀតខ្ញុំមើលពីលើមកមិញដូចជាមានប្រឡោះដូចមានលើថ្មមកកដប់កណាទេប្រហែលជាអាចឈរលើនឹងទៅអាចមើលឃើញទៅផ្នែកខាងភ្នំខៀវហើយនឹងទៅបែកខាងព្រំដែនថៃបាទអានោះតាមមើលពីលើមកមិញដល់ពេលចុះមកដូចបាំងអស់លីងចាំមើលឡើងប្រឡោះនេះមើលមិនដែរឡើងប្រឡោះនេះមកតង់ទៀតសិនបងប្អូនបាទឥឡូវសូមបិទត្រឹមនេះសិនហើយចាំបន្តទៀតដើម្បីខ្ញុំជវេជវាដើរលើថ្មនេះបាទខ្លាចល្អិលបាទអញ្ចឹងខ្ញុំបិទកាមេរ៉ាសិនហើយចាំបន្តទៅមុខទៀតបាទអរគុណនេះមកដល់មកដល់តំណេះហើយបងប្អូនបាទអាចដើរទៅមុខទៀតប្រហែលជាមើលបានវាមិនមិនទលំទលាយដោយអាមុនដំបូងទេអានេះវាមើលបានតែមួយជាហៀងទេហ្នឹងហើយឥឡូវបងប្អូនមើលថ្មមើលសិតថ្មឲ្យដើរល្អិលបងប្អូនដើរល្អិលរូរូហ្មងបាទឥឡូវយើងបិទកាមេរ៉ាមកតង់ទៀតសិនដើម្បីដើរទៅខាងមុខនោះបាទដើម្បីទៅឈរលើអាបនុកនេះបាទបាទឥឡូវយើងមកដល់យើងដើរមកពីខាងមិញបាទដើរមកពីច្រកខាងនោះមិញឥឡូវយើងមកដល់ចំណុចគោលដៅដែលយើងត្រូវឈរហើយបាទឥឡូវយើងក៏មិនបានថតឲ្យបានស្រឡះដោយអាមុនដំបូងដែរនេះបាទព្រោះវាបាំងមកជាហៀងហើយវាបាំងដប់ដប់វាអត់បានស្រឡះល្អទេបាទហើយកលេចអលុកនេះសិតតែថ្មសិតថ្មនិយាយរួមទៅដើរល្អិលរូរូហ្មងបាទអញ្ចឹងយើងរេកាមេរ៉ាបានតែមកជាហៀងមកជ្រុងហ្នឹងទេបាទហើយហ្នឹងហើយបងប្អូនទស្សនាវីដេអូយើងខ្ញុំនេះបើគួរមិនគួរពេញចិត្តឬមិនពេញចិត្តអីសូមខមមិនឲ្យផងបាទបើពេញចិត្តខមមិនថាពាក្យល្អល្អបើមិនពេញចិត្តក៏បងប្អូនខមមិនថាពាក្យអីក៏សាច់តែលើបងប្អូនទៅណាបាទហើយព្រោះមិនអីបើខ្ញុំមានអីចែករំលែកបងប្អូនមានតែទេសភាពនៅតំបន់ខេត្តបៃលិនហ្នឹងបាទហើយក៏សូមរីករាយទស្សនាទាំងអស់គ្នាកំសាន្តទៅតាមជួបគ្នានៅវីដេអូក្រោយទៀតបាទអញ្ចឹងខណៈពេលនេះគឺខ្ញុំនឹងបញ្ចប់វីដេអូតែត្រឹមនេះហើយព្រោះអត់មានកន្លែងដើរទៅបន្តថតទៀតទេបាទ ចំណាយពេលបាទតាមដានវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ហ្នឹងហើយសូមប្រសិទ្ធពរជ័យឲ្យមានស្រីសួស្តីសុខភាពល្អបវររុងរឿងបាទចាប់ពីពេលនេះតទៅជាងទៅឲ្យបានសេចក្តីសុខចម្រើនគ្រប់គ្រប់គ្នាហ្នឹងហើយអញ្ចឹងយើងខ្ញុំនឹងសូមបិទវីដេអូដែលត្រឹមនេះហើយក៏សូមជម្រាបលាពីពុកម៉ែបងប្អូនដែលត្រឹមនេះហើយមុននឹងជម្រាបលាបងប្អូនក៏សូមជូនពរឲ្យបងប្អូនមានសុខភាពល្អនិងសេចក្តីសុខក្រុមគ្រួសារជារៀងរាល់ថ្ងៃបាទយើងចាំជួបគ្នានៅវីដេអូក្រោយៗទៀតជាបន្តបន្ទាប់ដូចតទៅគណៈពេលនេះយើងខ្ញុំសូមជម្រាបលាពីពុកម៉ែបងប្អូនតែត្រឹមនេះបាទអរគុណ។